បាទសូមជម្រាបសួរខ្ញុំបាទសូមណែនាំអតិថិជននៅផ្ទះលក់បន្ទាន់មួយដែលមានទំហំទទឹង10ម៉ែត្រគុណនឹងបណ្ដោយ20ម៉ែត្រទីប្រជុំជនក្រុងតាខ្មៅបាទហើយដែលទីតាំងផ្ទះស្ថិតនៅភូមិលេខ1សង្កាត់ស្វាយលំក្រុងតាខ្មៅខេត្តកណ្ដាលបាទបើយើងនិយាយអំពីទំហំផ្លូវនៅមុខផ្ទះវិញគឺមានផ្លូវទំហំ8ម៉ែត្រផ្លូវចេញចូលអត់ទាល់ទេក៏ប៉ុន្តែបច្ចុប្បន្នហ្នឹងផ្លូវហ្នឹងក៏ជាប្រភេទនៅជាផ្លូវដីនៅឡើយណាដោយសារមកជាឋាននៅម្ដុំហ្នឹងគេអត់ទាល់បានធ្វើផ្លូវបានស្អាតបាទហើយបើយើងនិយាយអំពីទំហំដីវិញគឺទំហំ10គុណនឹង20ហើយបើយើងនិយាយអំពីទំហំនៃផ្ទះវិញគឺបានតតឹង8ម៉ែត្រគុណនឹងបណ្ដោយ5ម៉ែត្រហើយផ្ទះហ្នឹងគឺបែរមុខទៅទិសខាងកើតបាទបើយើងនិយាយអំពីសាច់ដីនៅសល់មុខផ្ទះវិញគឺនៅសល់ទំហំ4ម៉ែត្រនៅសល់មុខផ្ទះសម្រាប់ឲ្យអតិជនចតឡានចតអីអញ្ចឹងណានៅចំហៀងផ្ទះវិញម្ចាស់ផ្ទះគាត់ធ្វើទុកនៅសល់ចន្លោះចំហៀងសងខាងហ្នឹងគឺចន្លោះ1ម៉ែត្រ1ម៉ែត្រសម្រាប់យើងដាំដើមផ្កាដើមអីឬក៏យើងធ្វើជាដាំបន្លែដាំអីអញ្ចឹងណានេះដូចខ្ញុំសូមតែហ្នឹងគឺជារួមគ្រប់ចំហៀងនៃផ្ទះទាំងអស់គឺសល់1ម៉ែត្រ1ម៉ែត្រស្មើគ្នាតែម្ដងបាទបើយើងនិយាយអំពីនៅក្នុងផ្ទះវិញគឺសភាពផ្ទះគឺថ្មីនិយាយទៅថ្មីទាំងក្នុងហើយនិងទាំងក្រៅតែម្ដងសម្រាប់អតិថិជនដែលគាត់ចង់បានផ្ទះទិញភ្លាមហើយយើងអាចចូលរួននៅបានភ្លាមគឺអតិថិជនមកមើលផ្ទះនេះខ្ញុំហ៊ានធានាថាអតិថិជនមើលហើយក៏ដឹងថាត្រូវចិត្តហើយហើយបើយើងនិយាយអំពីប្រព័ន្ធភ្លើងទឹកវិញផ្ទះគឺប្រើប្រព័ន្ធភ្លើង32អំពែរបស់រដ្ឋហើយប្រព័ន្ធទឹកក៏ជាប្រព័ន្ធទឹករបស់រដ្ឋដែរហើយនិយាយទៅបើសិនជាអតិថិជនមកឃើញពេញចិត្តគឺយើងម្ចាស់ផ្ទះគាត់ថែមគ្រឿងសង្ហារឹមឲ្យបន្ថែមមកទៀតសម្រាប់ជាន់ផ្ទាល់នេះដីនេះផងដែរគឺមានបន្ទប់គេងចំនួន2និយាយទៅនៅក្នុងបន្ទប់គេងគឺសុទ្ធតែមានបន្ទប់ទឹកទាំងអស់ហើយបើយើងហួសពីបន្ទប់គេងចំនួន2ហ្នឹងហើយយើងនៅខាងឆ្វេងដៃនៃយើងគឺជាចម្ងាយឡើងនៅជាន់ឡើងទឿសម្រាប់ឲ្យជាន់ឡើងទឿវិញគឺមានបន្ទប់ទាំងអស់គឺ3បន្ទប់បាទហើយបើយើងងាកមកខាងស្ដាមដៃវិញគឺយើងឃើញមានផ្ទះបាយធំទលាយតែម្ដងសម្រាប់អតិថិជនដែលមានសមាជិកគ្រួសារច្រើនគឺដឹងតែត្រូវចិត្តហើយហើយបាទហើយគឺបន្ទប់មួយនេះគឺជាបន្ទប់ទឹកហើយសុំទោសផងដែលខ្ញុំអត់បានទៅថតនៅក្នុងបន្ទប់ទឹកណាប៉ុន្តែអតិថិជនមិនបារម្ភទេគឺបន្ទប់ទឹកគឺធំទលាយតែម្ដងហើយចំណាយខាងក្រោយផ្ទះវិញគឺនៅសល់គាត់ទុកខាងក្រោយផ្ទះហ្នឹងគឺ1ម៉ែត្រទៀតសម្រាប់ទុកឲ្យអតិជនធ្វើអីផ្សេងផ្សេងទៀតអញ្ចឹងយើងទុកដាក់អីផ្សេងអញ្ចឹងណាបាទបន្ទាប់មកទៀតខ្ញុំសូមនាំអារម្មណ៍អតិថិជនឡើងទៅមើលជាន់ឡើងទឿតែម្ដងខ្ញុំបញ្ជាក់ឡើងវិញសម្រាប់ជាន់ឡើងទឿគឺមានបន្ទប់ចំនួនទាំងអស់គឺ3បន្ទប់មានន័យថាបន្ទប់2ទៀតរៀងទូចទូចទេប៉ុន្តែបន្ទប់មួយទៀតហ្នឹងម្ចាស់ផ្ទះគាត់ធ្វើធំណានៅក្នុងគម្រោងនៃការធ្វើបន្ទប់ធំរបស់គាត់ហ្នឹងគឺគាត់ធ្វើសម្រាប់ធ្វើជាបន្ទប់ការងារបន្ទប់ការិយាល័យអញ្ចឹងណាបាទឥឡូវនេះខ្ញុំសូមបើកបន្ទប់មួយអតិជនមើលទៅកុំឲ្យថាអត់បានឃើញបន្ទប់អីសោះនិយាយទៅទិដ្ឋភាពនៅខាងក្នុងបន្ទប់នេះគឺជាបន្ទប់ទូចមួយទេវាអត់មែនជាបន្ទប់ធំធំដោយបន្ទប់ជាន់ក្រោមជាន់ផ្ទាល់ដីហើយនឹងជាន់ឡើងទឿ2ទៀតទេឥឡូវនេះខ្ញុំសូមនាំអតិជនមើលបន្ទប់នៃដែលគាត់ថាធ្វើជាបន្ទប់ការិយាល័យអញ្ចឹងណាគឺបន្ទប់ហ្នឹងគឺធំតែម្ដងគឺតតឹងបន្ទប់ហ្នឹងគឺប៉ិនផ្ទះតែម្ដងគឺតតឹង8ម៉ែត្រនិយាយទៅបន្ទប់ហ្នឹងគឺធំទលាយមែនតើដោយសារខ្ញុំថតនៅក្នុងនេះអតិជនអាចឃើញរឿងទូចទេប៉ុន្តែការពិតបន្ទប់ហ្នឹងគឺធំមែនតើបាទនិយាយទៅទិដ្ឋភាពនៅជុំវិញផ្ទះដោយអតិជនបានឃើញអញ្ចឹងបច្ចុប្បន្នហ្នឹងគឺមានប្រជាជនគាត់រស់នៅច្រើនហើយហើយមានអ្នកខ្លះគាត់កំពុងតែសាងសង់ធ្វើបន្ថែមទៀតអញ្ចឹងណាព្រោះធម្មតានៅតំបន់នៃផ្ទះហ្នឹងគឺទល់មុខផ្ទះគឺមានរោងចក្រធំដល់ទៅ3រោងចក្រដបហើយនៅជុំវិញទៀតគឺសម្បូរទៅដោយឃ្លាំងសម្បូរទៅដោយបូរី
និងសបោតដោយការរស់ស៊ីចម្រោះតែម្ដងបងដូចមើលស្រីពីចំងាយគួរឲ្យស្ដាយស្ដាយជួបក្នុងចិត្តគុណមើលពីព្រឹងដល់យប់ងងឹតស្ដាយដល់បាទហ្នឹងហើយហើយបើយើងនិយាយអំពីប្រភេទនៃប្លង់ផ្ទះវិញបច្ចុប្បន្នហ្នឹងម្ចាស់ផ្ទះគាត់កាន់ប្លង់ទុននៅឡើយទេប៉ុន្តែអតិជនបាច់បារម្ភទេបើសិនជាចរចាត្រូវតម្លៃពេលណាគឺម្ចាស់ផ្ទះគាត់នឹងកាត់ប្លង់រឹងជូនអតិថិជនតែម្ដងបាទហើយខ្ញុំនិយាយពីថានៅទុនមុខផ្ទះមានរោងចក្រហ្នឹងដូចនេះគឺជារោងចក្រដបធំធំដល់ទៅ3ហើយនៅជុំវិញហ្នឹងគឺដូចអតិជនបានឃើញអញ្ចឹងគឺមានប្រជាជនគាត់រស់នៅច្រើនហើយបើយើងចុះពីផ្លូវជាតិ21ផ្លូវទៅស្អាងយើងហ្នឹងមកដល់ទីតាំងដីតា600ម៉ែត្រទេវាអត់ចុះមកជ្រៅទេហើយយើងមើលឃើញបរិយាគ្រីស្តាល់បរិយាពិភពថ្មីនិយាយទៅហើយផ្លូវផ្ទះហ្នឹងយើងអាចជិះហួសឡើងទៅដល់ផ្លូវ 21A វិញឬក៏យើងអាចហៅថាផ្លូវស្វាយលំវិញណាបើយើងឡើងទៅដល់ផ្លូវ 21A ផ្លូវទៅស្វាយលំហ្នឹងប្រហែលជា1គីឡូកន្លះទេគឺដល់ផ្លូវ 21A ហ្នឹងហើយបាទបើយើងមើលពីលើផែនទីតែម្ដងយើងចង់ដឹងថាទីតាំងនៃផ្ទះស្ថិតនៅចំណុចណានិយាយទៅផ្ទះហ្នឹងគឺព័ទ្ធទៅដោយរោងចក្រហើយនិងបរិយបើយើងចុះពីផ្លូវ21មកដល់ទីតាំងនៃផ្ទះគឺតែ600ម៉ែត្រទេហើយបើយើងគិតពីផ្ទះទៅដល់បរិយពិភពថ្មីទី1គឺចម្ងាយតែ1គីឡូកន្លះទេហើយបើយើងគិតពីរង្វង់មូលលោកតាម៉ៅមកដល់ផ្ទះតែម្ដងគឺចម្ងាយតែ4គីឡូកន្លះទេបាទសម្រាប់ព័ត៌មានលម្អិតផ្សេងៗអតិថិជនអាចទំនាក់ទំនងមកយើងខ្ញុំដោយផ្ទាល់តាមរយៈលេខទូរស័ព្ទទាំង4ប្រព័ន្ធឬអតិថិជនអាចចូលមើលនិងទំនាក់ទំនងតាមប្រព័ន្ធផ្សព្វផ្សាយរបស់យើងខ្ញុំដែលមានទាំងប៉ុន្មានដើម្បីទទួលបានព័ត៌មានអំពីអចលនទ្រព្យផ្សេងៗទៀតសូមអតិថិជនកុំភ្លេចជួយ Like Share Subscribe និង Follow សូមអរគុណ